ទីនេះគឺជាវាលថ្មដាកំអែបភ្នំភ្លើងតើវាលថ្មដាកំអែបភ្នំភ្លើងនេះមានរឿងរ៉ាវប្រវត្តិបែបណាខ្លះវាលថ្មដាកំអែបភ្នំភ្លើងគឺជាកន្លែងដែលភ្នំភ្លើងបានផ្ទុះឡើងកាលពីសម័យបុរាណកន្លងមកហើយក៏คล้ายទៅជាវាលថ្មដ៏អស្ចារ្យក្រាលនៅលើផ្ទៃដីប្រៀបដូចជារៀបឥដ្ឋផ្ទះសំណង់អញ្ចឹងដែលជាស្នាក់ស្នាមនៃកំអែបភ្នំភ្លើងប្រមាណជា 5000 ឆ្នាំមុនវាស្ថិតនៅប៉ែកខាងត្បូងឆ្ពោះទៅស្រុកតាវែងដែលវាមានចម្ងាយប្រមាណជា 5 គីឡូម៉ែត្រពីទីរួមស្រុកអូជុំវាលនេះមានរាងស្ទើរជារង្វង់ដែលមានអង្កត់ផ្ចិតប្រមាណជា 520 ម៉ែត្រនៅជុំវិញវាលសម្បូរទៅដោយដើមឈើធំៗនិងល្អាងផ្ទាំងថ្មដែលជាជម្រកនៃសត្វព្រៃនិងសត្វនានាជាច្រើនចុងក្រោយបើសិនពុកម៉ែបងប្អូនអញ្ជើញមកទស្សនាឬមកថតរូបកម្សាន្តនៅទីនេះកុំភ្លេចយកសម្រាមដាក់ក្នុងធុងសម្រាមផងបរិស្ថានស្អាតនាំមកនូវសុខភាពល្អជួបជាមួយខ្ញុំបាទសុខនៅវីដេអូក្រោយៗទៀតសូមអរគុណសូមជម្រាបលា